អញ្ចឹងមានមានប្រិមត្តចូលរួមជាបន្តសូមស្វាគមន៍បាទជំរាបសួរបាទជំរាបសួរបាទអរគុណលោកជួយបន្តសម្លេងវិទ្យុឲ្យតូចបាទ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 អញ្ចឹងហើយទូរស័ព្ទទៅពីថ្ងៃនេះបាទសូមជំរាបសួរទៅលោកប្រធានបន្តិចបាទលោកធីបាទលោកនេះមានប្រសាសន៍ពីវិញសូមជើញបាទលោកនេះបាទលោកនេះជំនួយប្រធានបទដាក់សំណួរថាមូលហេតុអីបានជាខ្មែរមិនគ្រប់គ្រងគ្នាព្រោះតាមមកខ្ញុំយល់នេះនេះណាព្រោះខ្មែរកាន់សាសនាព្រះពុទ្ធដូច្នេះព្រះពុទ្ធបានបែងចែកមនុស្សជា4ប្រភេទបាត់ហើយមនុស្សសាក់មនុស្សសោមនុស្សតែតោមនុស្សដេរឆានណោមនុស្សសតិវោអីចឹងណាអញ្ចឹងអា4ពួរហ្នឹងវាអាចចូលគេបានទេអានេះខ្ញុំសំភឺត្រឹមតែបាទហើយតាមទៅអ្នកស្គាល់បាក់ទៅចឹងណាគាត់មានគុណសម្បត្តិខុសៗគ្នាដូច្នេះក្រោយមនុស្សហ្នឹងវាទៅតាមនឹងទៅបាទវាទៅតាមគ្នាអញ្ចឹងទៅអញ្ចឹងបានន័យថាមនុស្សស្រុកខ្មែរមិនអាចរួមគ្នាទេបើសិនជាមានបាក់តែមួយបានរួមគ្នាបានព្រោះតែអ្នកដឹកនាំដែលហៅគោលនយោបាយតែមួយហើយបើយើងពាក់ហូបបាក់អញ្ចឹងគឺថាខ្ញុំខ្ញុំយល់ថាមិនអាចទៅហ្មងហើយអត់ដឹងថាដាក់ជំនួយទៅលោកពុទ្ធិជាមកទៀតដល់អញ្ចឹងដល់ទៅឃើញអញ្ចឹងហ្នឹងហើយមើលមើលសួរថាលើហើយតែមិនមានបាក់មនុស្សរួមគ្នាហ្នឹងបានបានសួរកាសខ្ញុំសូមសួរប៉ុណ្ណឹងចុះបាទបាទអរគុណបាទបាទអញ្ចឹងអរគុណលោកនេះពីខេត្តព្រៃវែងសូមជ័យលោកប្រធានឆ្លើយបំពេញតិកូនបាទប្រធានបណ្ឌិតគឺមានសារៈសំខាន់ណាស់ពីព្រោះនៅក្នុងមតិជាប្រដ្ឋនឹងខ្ញុំឃើញពីវត្តឆ្លោះគ្នាហើយមួយចំនួនធំសូមមករួមរួមគ្នាហើយខ្ញុំធ្វើការពិចារណាមូលហេតុអីបានជាប្រដ្ឋនឹងរួមរួមគ្នាហើយខ្ញុំដកស្រង់5ចំណុចដែលខ្ញុំបានស្ដាប់តាមកម្មវិធីមតិពីប្រដ្ឋខ្ញុំអត់មានយកអីមនុស្សជា4យ៉ាងធម្មតាវាតែង4យ៉ាងអានឹងគេបែងចែកប៉ុន្តែយើងមិនអាចបែងចែកជាតិរបស់យើងបានទេមនុស្សឆ្កែមនុស្សសត្វមនុស្សឈើមនុស្សស្គរមនុស្សធាត់ក៏ជាតិយើងជាតិខ្មែរដែរបើយើងមានការចេះដឹងខុសគ្នាយល់ដឹងខុសគ្នាសូមមេត្តាឲ្យគិតរឿងជាតិហើយបើរឿងជាតិយើងរួមរស់គ្នាធ្វើយើងរួមរស់គ្នាដើម្បីការពារជាតិហើយការពារទឹកដីជាពិសេសកូនចៅរបស់យើងដែលយើងបង្កើតមកយើងបង្កើតគេមកឲ្យគេធ្វើខ្ញុំគេដូចយើងអញ្ចឹងទៅហើយអត់មានដីនៅដូចយើងអញ្ចឹងទៅហើយមានបញ្ហាដូចយើងអញ្ចឹងទៅតើយើងអាចទទួលបានទេបើនិយាយពីមនុស្សដូចលោកនេះនៅពេលវែងអានឹងវាថាបែកចែកទៀតហើយមុខលោកនេះមានដូចមុខមងស្រងដូលណាមុខមងស្រងដូលមានដូចមុខណាឥឡូវវាបែកចែកមុខទៀតអញ្ចឹងណាបើនិយាយដូចលោកនេះណាលឿនដែរលោកនេះបើនិយាយតាមលោកនេះខ្ញុំមិនបន្ទោសឯងថាបើអញ្ចឹងឲ្យស្លៀកពាក់មិនដូចគ្នាមុខមិនដូចគ្នាហើយអញ្ចឹងយើងមិនអាចរួមគ្នាបានអញ្ចឹងទៅហើយនៅក្នុងគូសាលោកនេះបើសិនជាកូនលោកនេះចង់កាត់សក់របៀបអីកូរ៉េអីជប៉ុយអីដាក់សក់អីណាស់ដូចសកៃដូងអីអញ្ចឹងហើយធ្វើមិនទៅគិតកាត់ចាស់គ្នាទៅយើងមិនមែននិយាយរឿងហ្នឹងទេយើងនិយាយពីរឿងជាតិពីព្រោះសប្ដងៃនេះជាតិយើងវាលិចលងកាន់តែខ្លាំងឡើងខ្លាំងឡើងហើយដោយសារដូចលោកនេះអញ្ចឹងក្នុងសតិអារម្មណ៍គឺខ្មែរមិនអាចរួមរស់គ្នាអញ្ចឹងជាតិរលាយដល់ណាក៏ដោយស្រេចតែខ្មែរមិនអាចរួមរស់គ្នាតែម្ដងអានោះគ្រោះថ្នាក់ណាស់លោកនេះណាខ្ញុំនិយាយតែប៉ុណ្ណឹងចោះណាខ្ញុំចាំខំអូដំណោះស្រាយពីព្រោះខ្មែរយើងមិនរួមរស់គ្នាតំបន់ណាក៏ដោយសង្គមណាក៏ដោយស្រុកណាក៏ដោយប្រទេសណាក៏ដោយបើសិនជាប្រជាប្រដ្ឋគេមិនរួមរស់គ្នាគេក៏អាចធ្វើបានដែរ
ហើយការរួមរស់គ្នានឹងមិនមែនសម្រាប់មនុស្សម្នាក់ម្នាក់មុខខុសគ្នាគំនិតខុសគ្នាទេគឺសម្រាប់ជាតិសង្កេគេឆ្លួតដូចយើងអញ្ចឹងណាលោកនេះមុខអត់ដូចគ្នាទេចិត្តក៏ដូចគ្នាដែរដោយលោកនេះបាននិយាយពីរឿងព្រះសម្មាសម្ពុទ្ធបានចែកថាមនុស្សមាន4យ៉ាងអីអញ្ចឹងអញ្ចឹងប៉ុន្តែគេឈោះគ្នាគេកាប់ចាក់គ្នាប៉ុន្តែកាលណាសត្រូវចូលមកដល់ពេលនោះគេរួបរួមគ្នាការពារប្រទេសគេយើងហើយប្រឆាំងនឹងសត្រូវទាំងអស់គ្នាគេមិនមែនឈ្លោះគ្នាគេពីឈ្លោះគ្នាគឺសត្រូវមករួញគ្នាឲ្យងាប់ដើម្បីអញទៅកាន់អំណាចម្នាក់ឯងទៅអត់រួចណាលោកនេះនឹងឲ្យខ្ញុំសូមសង្ខេបប៉ុណ្្នឹងចុះឲ្យបានជ្រាបពីបញ្ហាហ្នឹងខ្ញុំមិនដោះស្រាយដោយលោកនេះដែលបានឃើញទេខ្ញុំអរប្រធានបទហ្នឹងដោយសារតែខ្ញុំយកចិត្តទុកដាក់ក្នុងកម្មវិធីជាតិរដ្ឋគឺតែឈ្លោះគ្នារួបរួមគ្នារួបរួមគ្នាកុំបោះឆ្នោតបោះឆ្នោតរួបរួមគ្នាបោះឆ្នោតបោះឆ្នោតអញមានតែគណៈបកមួយបានអាណាងប់ងប់ទៅអាណាមអីអីទៅហើយហើយអ្នកដឹកនាំនឹងមកពីឋានណាធ្វើអីខ្លះអីបានខ្លះអូល្អណាស់ប្រកែកណាស់ហើយកាប់ចាក់គ្នារហូតទៅយកនេះនេះបាទខ្ញុំសូមអរគុណហើយលោកនេះសូមមេត្តាគ្រូដល់យើងផងបាទអរគុណច្រើនលោកប្រធានដែលឆ្លើយសំណួរតកាន់លោកនេះដែលហៅទូរស័ព្ទចូលពីចូលរួមពីខេត្តព្រៃវែង